ฮะโอ้นี่มาไดสดามระบบุญเทนเนี่ยโอ้เป็นสัตว์มาไดสดามนี่ตัวกันดับไดโซจีใบตึกใจตัวดูกับมุกตัวแต่มาลองมาเตรียมปรองเปรียบประกวดดรากันคนขมายกูที่บุญคือเชียคืออันตราเชียมัตเพียบกัมพูชีอีรังตักตีมวยร้านวันบ้านตักตีมวยมัตเพียบกัมพูชีรังประเภททุกคน52 กิโลกรัมมีบุญเทนมาบองกุลกรอบกลากรในประเทศจีนในกัมพูชีอาลีบองกุลคิวกลากรปีอิรังมาบุญเทนเนี้ยตรวจช่วยมวยระบบบุญเทนมาการช่วยมวยติดมาอาลีเทะสนามมวยว่าตาโจเดียดเทะซองเวงมาปีบุญเทนเทะซองเวงโจไหนกายเมาจับมาเนี่ยออดบานดีปีอาลีกลากรปีอิรังมาลูกยังกันแล้วจอมรึงรอมันนี่ได้โพสต์กำลังตรวจเชิงกระเอามวยระหว่างลีมาบนเทนกำลังอยากแทะมวยตรวจเชงมาปีอาลีตรวจมวยเดียดเฉาะได้ซองเวงมาไว้เชงแถมสนามจ่าชิงกงกระบาลีบูดหมอกกัดปีบนเทนนั่นจังเกิดดูแฮมไทม์ไว้สนามตรวจเชงตัวช่วยจะบอกบนเทนบนเทนนายโจเดียนเทียการเจนปีอาลีมาตัวช่วยจะบอกบนเทนตัวสองเป็นบอลลีกัดพึ่งเนี่ยนายจำหลังอาลีนะว่าอะไรนี่พวกกัดกอบนเทนตัวเลยว่าแต่บนเทนเนี่ยเบาโจดไหนมาไม่ได้มาได้ตัวสนามมวยเทียเจนมวยเดียนปีอาลีไฟสนามตัวช่วยจะบอลบนเทนไอ้เจ้าไฟสนามบอลลีตัวช่วยจะบอลลีบนเทนเนี้ยตัวช่วยกล่าวมวยมาสนามปีบนเทนตัวช่วยกล่าวมวยเดียร์บอลบนเทนตัวสองไปจะบอลลีโจ้ไฟไหนจะบอลลีไฟสนามเดียร์บอลลีโจ้สนามเดียร์จัดชิงกงตัวสนามบอลลีการปีตัวช่วยจะบอลบนเทนสองกับไก่จะบอลบนเทนโจ้ในสนามบอลลีไอ้ยามาตัวแสดงกันจนยังป่อมาไปยองมาทาชื่อเชื่อไงมาทาลีไฟไหนเนี่ยโจ้ในเดียร์บอลลีตัวบอลชิงกงช่วยจะสองไปจะบอลบนเทนกัดออดดูดิชิงกงบอลลีชิงกงบนเทนลงกันอย่างนั้นถั่วมรือรำมันเองยังมาไปบนเทนได้โซติสตัวเชียงกราวมวยไว้สนามแถมช่วยปีอาลีกัดปีบนเทนลงกันอย่างนั้นไปโจเลียนปีเมียบนเทนตัวกาบเชียงกราวกับกุลลมเดิมសួស្តីបងប្អូនពុកម៉ែពុកមីងទាំងអស់គ្នាសូមណែនាំបងប្អូនមកកាន់គម្រោងដីរបស់ខ្ញុំមួយកន្លែងដែលមានទំហំរហូតដល់30ហិកតាបងប្អូនបាទដែលមានបែងចែកជាឡូ10 20តម្លៃត្រឹមតែ 5000 តែប៉ុណ្ណោះថែមរបងជូនមួយជុំបងប្អូនទាំងអស់គ្នាបាទទីតាំងស្ថិតនៅស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងបងប្អូនទាំងអស់គ្នាបាទនៅជិតនឹងផ្សារសាលាលេខ5ជិតផ្សារឧដុង្គបងប្អូនណាបាទ10 20តម្លៃត្រឹមតែ 5000 ទេសម្រាប់បងប្អូនដែលបងផ្ដាច់ថែមរបងជូនមួយជុំតែម្ដងបងប្អូនណាបាទរស់រាន់បងប្អូនចង់បានណាបងប្អូនទាំងអស់គ្នាបាទទីតាំងក្បែរនឹងតំបន់រោងចក្រសហគ្រាសទេបងប្អូនទាំងអស់គ្នាបាទសូមអរគុណអ្នកទឹកចង្ក្រៅត្រាកិនគុនខ្មែរគឺអន្តរជាតិទី4ទឹកទី2រ៉ាឈឺបាទទឹកទី2ចាក់ជង្គង់បនเทนកាច់ចាក់ជង្គង់របស់បនเทนជង្គង់មួយទៀតពីអាលីសងបាទលោកកញ្ញាកណ្ដាលប្រម៉ៃដើរជួបបន្តទៀតបាទពីមានបនเทนបាត់កាប់ជើងក្រោមមួយរបស់បនเทนគាត់សងវិញរបស់អាលីស្ដាំវាយចាក់ជង្គង់របស់បនเทนជង្គង់របស់លីកាច់ព្រួលទៅទាំងពីរបាទសវត្តស្វាញសម្រាប់ទាំងពីរដើរចូលទៀតទាត់ស្ដាំរបស់លីវាយស្ដាំសងវិញរបស់បនเทนរានព្រួលពីបនเทนវាយចូលស្ដាំបាទពេញតែម្ដងបាទពីអាលីបាទកន្លងក៏រំកាបគោលរំលំដើមពីមៀបបនเทนអាយ៉ាទាត់ជាក្រៅមួយទៀតពីបនเทนវាយកលើចូលវាយស្ទួយស្ដាំរបស់អាលីកាច់ព្រួលណែអាយ៉ា
អូអ្នកណាចំណេញអ្នកណាខាតចេះបាទ កស អូបាទលីខាតអីមិញទេបាទព្រោះប៊ុនថេនកាច់កកបាទអូ ប្រកួតបន្ត អាលីអ្នកបោកតែប៊ុនថេនអ្នកកាច់បាទតែទៀតដល់ទាត់ការជាក្រៅមួយមកបាទចាប់មកជង្គង់របស់ប៊ុនថេនជង្គង់របស់អាលីបាទព្រួលទៅទាំងពីរបាទប៊ុនថេនដើរចូលទៀតអូបាទបាត់ជើងអារ៉ាក់បាញ់មិនពីរវាយស្រាមបត់កាយបាទជាតិដូច Dragon 1 មួយ 2 បែកបាត់ហើយ 3 3 4 4 5 5 6 6 7 7 8 8បាទបន្តទៀត ប្រកួតបន្ត អូមួយកែងឆ្បោកដើរចូលទៀតពីប៊ុនថេនកាត់ជើងក្រៅមួយកែងរបស់អាលីវិញសងបាទបានមកកែងវិញពីអាលីប៊ុនថេនដើរចូលទៀតគាត់កាប់ជើងក្រោមទាត់ជើងក្រោមពីប៊ុនថេនគាត់ស្ដាំរបស់ប៊ុនថេនវាយខាងលើរបស់ប៊ុនថេនវាយម្ដាយទៀតស្ដាំបាទឈាមជាប់នឹងកែងតែម្ដងបាទប៊ុនថេនកែងទៀតរបស់ពីប៊ុនថេនកាប់កាច់ពីអាឡេកាឡាកអេរ៉ង់បាទដើរចូលទៀតពីមាសប៊ុនថេនជង្គង់របស់មាសប៊ុនថេនកាច់បាទចេញពីមាសប៊ុនថេនវាយឆ្វេងតាមស្ដាំទាត់ស្ដាំរបស់ប៊ុនថេនសងវាយស្ដាំឆ្វេងរបស់អាលីដើរចូលទៀតរបស់អាលីដើរចូលទៀតជង្គង់របស់ប៊ុនថេនទាត់ជើងក្រោមបាទឆ្វេងពីប៊ុនថេនទាត់ជើងក្រោមរបស់ប៊ុនថេនជង្គង់ប៊ុនថេន បាទសួស្តីបងប្អូនពុកម៉ែពុកមីងទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានខ្ញុំសូមណែនាំបងប្អូនមកកាន់គម្រោងដីមួយកន្លែងដែលនៅសង្កាត់សំរោងលើស្រុកអង្គស្នួលខេត្តកណ្ដាលដែលនៅចម្ងាយពីដីរបស់យើងទៅក្រុមហ៊ុនកាណាឌីយ៉ាថ្មីត្រឹមតែ1គីឡូតែប៉ុណ្ណោះជាប្រភេទដីប្លង់រឹងស្របច្បាប់ 100% បងប្អូនអាចបង់រំលោះបានជាមួយនឹងក្រុមហ៊ុនរយៈពេល24ខែដោយមិនមានការប្រាក់សម្រាប់ដីរបស់យើងគឺប្លង់រឹងមានរួចជាស្រេចបងប្អូនបងផ្ដាច់អាចយកប្លង់បានភ្លាមចំពោះតម្លៃដីវិញគឺ5 គុណ 20តម្លៃត្រឹមតែ 6000 ជាងតែប៉ុណ្ណោះបងប្អូនចង់បានទីតាំងនេះបងប្អូនអាចចូលរស់នៅបានភ្លាមបងប្អូនអាចធ្វើឃ្លាំងក៏បានធ្វើផ្ទះជួលក៏បានជាតំបន់ដែលកំពុងតែអភិវឌ្ឍលើគ្រប់វិស័យតែម្ដងដីមានប្រព័ន្ធទឹកប្រព័ន្ធភ្លើងរួចជាស្រេចបងប្អូនពុកម៉ែពុកមីងទាំងអស់គ្នាដីនៅជាប់នឹងព្រំប្រទល់រាជធានីភ្នំពេញបងប្អូនណាបាទសូមអរគុណ ចង្ក្រៅ Dragon គុនខ្មែរគឺអន្តរជាតិទី4ទឹកទី3ដែលជាទឹកបៃព្រាត់ Final round បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ចូលដៃរបស់អាលីអូចូលដៃឆ្វេងទៀតរបស់អាលីបាទចាប់កាច់បង្វិលចេញក្រៅសង្វៀនបាទបានបាទគឺបាទលោកអញ្ញារាក៏ដូចជាបាទចៃក្រមបាទលោកគ្រូឡុងវិបុលមិញនេះបាទចាប់ទាន់បាទទៅទៀតគាត់ជើងក្រៅមួយបាទពីប៊ុនថេនវាយស្ដាំតាមឆ្វេងទៀតរបស់អាលីកាច់ទៀតទៅទៀតលោកអញ្ញារាប្រាប់ថាលេងបាទកាច់ទៀតហើយកាច់ដួលទៀតបាទទៅខ្លួនឯងបាទដើរចូលពីប៊ុនថេនអាលីញ៉ាអូបាទកណ្ដាប់ដៃបាទបាញ់មិនរបស់មាសប៊ុនថេន កស 1 អូបាទពេញសាច់ 2 2 3 3 4 4 5 5 6 6 7 7 8 8 9 10 9 10ចប់សពគ្រប់ហើយអូយបាទសរសើរកន្លងទៅតាមគាត់ចលោឆ្វេងតែគាត់បានវាយឆ្វេងក៏វាយស្ដាំញោឆ្វេងបាត់ស្ដាំអូឃើញបាទសូមសម្លេងជូនអ្នកបន្ទាយមានជ័យមួយមកបាទចឹងគាត់ថាកីឡាតើតែយើងមានល្បិចកលក្នុងដែរបាទចឹងព្រោះថាបើថាវាយត្រង់វាយគេចូលទេបាទអរគុណបង្គោលទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសសូមអរគុណបងកក្រហមមាសប៊ុនថេនឈ្នះគណៈកោបង្គោល